នាយខណ្ឌរដ្ឋបាលជលផលប៉ៃលិនត្រូវបានប្រកាសចូលកាន់មុខតំណែងជាផ្លូវការថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2015នៅសាលាខេត្តប៉ៃលិនមានរៀបចំពិធីប្រកាសចូលកាន់តំណែងនាយខណ្ឌរដ្ឋបាលជលផលប៉ៃលិនក្រោមអធិបតីភាពអៃដាមអេងជីសានប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាប្រធានរដ្ឋបាលជលផលអៃដាមអៀងវុតអភិបាលរងខេត្តប៉ៃលិនតាមសេចក្តីប្រកាសលេខ500ប្រកករបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្តីពីការតែងតាំងមន្ត្រីរាជការបានសម្រេចប្រគល់ភារកិច្ចជូនលោកបេងឆាំងអនុប្រធានខណ្ឌរដ្ឋបាលជលផលខេត្តបាត់ដំបងឲ្យមកបំពេញមុខងារជានាយខណ្ឌរដ្ឋបាលជលផលខេត្តប៉ៃលិនឯកឧត្តមអៀងវុតអភិបាលរងខេត្តប៉ៃលិនបានមានប្រសាសន៍ថាបច្ចុប្បន្ននេះនៅក្នុងខេត្តប៉ៃលិនអាជ្ញាធរខេត្តមិនអនុញ្ញាតឲ្យមានស្តង់ត្រីផ្ដាច់មុខនោះទេដើម្បីទុកឱកាសឲ្យប្រជាពលរដ្ឋមួយចំនួនអាចប្រកបរបរលក់ត្រីនៅក្នុងទីផ្សារខេត្តប៉ៃលិនបានស្រួលផងដែរឯកឧត្តមបន្តថានាយខណ្ឌរដ្ឋបាលជលផលថ្មីត្រូវយកចិត្តទុកដាក់សិក្សាតាមលក្ខណៈបច្ចេកទេសពីសក្តានុពលនៃការចិញ្ចឹមត្រីចិញ្ចឹមកង្កែបនៅក្នុងខេត្តប៉ៃលិននិងបំផុសឲ្យប្រជាពលរដ្ឋចូលរួមចិញ្ចឹមត្រីនិងកង្កែបឲ្យបានច្រើនសម្រាប់បំពេញតម្រូវការម្ហូបអាហារនៅក្នុងខេត្តប៉ៃលិនម្យ៉ាងទៀតក៏ត្រូវមានកិច្ចសហការគ្នាល្អជាមួយនឹងអាជ្ញាធរពាក់ព័ន្ធមន្ទីរអង្គភាពជំនាញទាំងអស់និងប្រជាពលរដ្ឋផងដែរហើយត្រូវខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនឲ្យបានល្អទប់ស្កាត់បាននៅបទល្មើសនេសាទគ្រប់ប្រភេទឯកឧត្តមអេងជីសានប្រតិភូរដ្ឋាភិបាលទទួលបន្ទប់ជាប្រធានរដ្ឋបាលជលផលបានមានប្រសាសន៍ថាខេត្តប៉ៃលិនក៏មានសក្តានុពលខ្ពស់ផ្នែកជលផលផងដែរដោយសារខេត្តប៉ៃលិនមានស្ទឹងមានអូរនិងមានលទ្ធភាពនៃការចិញ្ចឹមត្រីកង្កែបរបស់ប្រជាពលរដ្ឋក៏បានច្រើនផងដែរឯកឧត្តមបានបន្តថានាយខណ្ឌរដ្ឋបាលជលផលថ្មីត្រូវខិតខំសិក្សាស្រាវជ្រាវនិងអភិរក្សអន្លង់ត្រីមួយចំនួននៅក្នុងខេត្តប៉ៃលិនពិសេសនៅតំបន់ភ្នំកុយនិងត្រូវបំផុសឲ្យប្រជាពលរដ្ឋចូលរួមចិញ្ចឹមត្រីនៅក្នុងស្រែឲ្យបានច្រើនដោយមន្ត្រីជំនាញផ្ដល់ជូនពួកគាត់នៅបច្ចេកទេសឲ្យបានត្រឹមត្រូវទន្ទឹមនឹងនេះរដ្ឋបាលជលផលត្រូវមានកិច្ចសហការល្អជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងខេត្តឲ្យបានជិតស្និទ្ធដើម្បីទប់ស្កាត់នៅបទល្មើសនេសាទដោយបទល្មើសឆក់ត្រីនៅតាមដងអូរស្ទឹងនៅតាមស្រែកុំឲ្យមានកើតឡើងតទៅទៀតព្រោះថាកន្លងមកបទល្មើសទាំងនេះតែងតែកើតមានឡើងពីសំណាក់ប្រជាពលរដ្ឋមួយចំនួនខ្វះការយល់ដឹងដែលធ្វើឲ្យបាត់បង់មច្ឆាជាតិនៅក្នុងអូរជាដើមបាយខ្ញុំដើរសាផ្ទះគេគ្រប់ផ្ទះកាត់ប៉ៃលិននេះមាន2000ផ្ទះលើសាផ្ទះតែ2000ផ្ទះហើយគេគណៈបកប្រឆាំងនិយាយតែតិចនឹងទៅតាមមកទៀតហើយនឹងសួរថាវាធ្វើកើតវាក៏អត់ដឹងដែរតែបញ្ហាដល់ខ្ញុំចង់